បរិចនាមីទាំងកោប៉ាងកោគៀនទាំងប្រភេងកូនាំភជាទេបទេសន្តិហោមេកនន្តាំងហេជីវិតាំងរូបនេះក្រុមត្រីអស់អាយជាទីសំណាក់នៃកោជារបស់កងភ័យរាងកាជាបស់ស្អុយនេះតែមិនដែលធ្លាទៅវិញព្រោះថាជីវិតមានស្កែស្លាប់ជាទីបំផុតកំណាទី1លោកនេះត្រត្រំក្រំក្រីហើយមិនថាធ្វើឡើយតែអញ្ចរាជារូបមានខ្លាំងស្អុយអាជាតែអញ្ចរាជាទីអំណាមេកោគៀបងផុយភៀងគៀប្រែបេធ្លាជារូបមានខ្លំស្អុយអសាច់មិនអន់ជាងខ្មោចអសរកកាយវោថាជីវតតែងអន្តរាយមរណៈទំលាចង់បែងចប់សូមអនុមោទនា